ចាប់ប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីអះអាងថាលោកហ៊ុនសែនកំពុងតែសារភាពថាលោកជាឃាតករសម្លាប់ពលរដ្ឋខ្លួនឯងការលើកឡើងរបស់លោកសំរងស៊ីនៅសារទៅលោកហ៊ុនសែនកាលពីថ្ងៃទី 28 ខែវិច្ឆិកាបានប្រកាសជាសាធារណៈថាលោកសោកស្ដាយដែលមិនបានសម្លាប់មេដឹកនាំក្រុមបាតុកម្មប្រឆាំងលោកកាលពីឆ្នាំ 2013 និងឆ្នាំ 2014 លោកសំរងស៊ីថ្លែងថាលោកហ៊ុនសែនជាមេដឹកនាំប្រើប្រាស់អំពើហិង្សាដើម្បីបានឡើងកាន់អំណាចនិងបន្តក្រាញអំណាច លោកហ៊ុនសែនធ្លាប់ធ្វើជាមេខ្មែរក្រហមមេកងពលខ្មែរក្រហមដូច្នេះគាត់ធ្លាប់សម្លាប់មនុស្សអត់ញញើតដៃទេឥឡូវគាត់និយាយថាគាត់ស្ដាយមិនបានសម្លាប់នឹងគឺថាបើគាត់សម្លាប់បានគឺគាត់សម្លាប់ហើយហើយមានមនុស្សច្រើនណាស់ដែលគាត់សម្លាប់ដោយបិទមុខគាត់មិនសារភាពប៉ុន្តែនេះគាត់សារភាពថាគាត់មិនញញើតបើគាត់សម្លាប់បានគាត់នឹងសម្លាប់ចាកកាលពីថ្ងៃទី 28 ខែវិច្ឆិកាលោកហ៊ុនសែនថ្លែងថា លោកមិនឲ្យមានបាតុកម្មនៅតាមចិញ្ចើមផ្លូវដោយកាលពីឆ្នាំ 2013និងឆ្នាំ 2014ទៀតនោះឡើយលើសពីនេះលោកសម្ដែងការសោកស្ដាយដែលមិនបានសម្លាប់មេដឹកនាំបាតុកម្មលោកទួសលោកហ៊ុនសែនថ្លែងមិនចង់ឈ្មោះក្តីប៉ុន្តែលោកហាក់ដូចជាចង់សម្ដៅទៅលើលោកសំរងស៊ីថាបើកិច្ចខ្លួនមិនទាន់ទេគឺប្រហែលជាត្រូវធ្វើពិធីបុណ្យខ្មោចជាដើមហើយចង់ដឹងពេលនោះណា បងឯងមិនគេចឲ្យលាទេឯងងាប់បាត់ហើយឯងប្រាប់ឯងប្រាប់បុណ្យខ្មោចឯងទេតែឯងប្រកែរត់ប្រកែស្រីក៏ប្រកែដល់រត់ក៏លឿនរត់ក៏លឿនតែគ្រាន់តែគេមិនដេញតាមតែប៉ុណ្្នឹងទេហើយឯងរត់សិនរត់សិនឯងក៏មិនចង់សម្លាប់ឯងដែរប៉ុន្តែបើឯងឈានមកជំនឿទៀតហួសបន្តក្រហមពួកឯងក៏នឹងត្រូវរង នៅការវាយប្រហារឆ្លើយតបដែរព្រោះរដ្ឋាភិបាលមួយមិនអាចឲ្យណាមកព្រួលរំលំតាមរយៈចិញ្ចើមផ្លូវនោះទេចិញ្ចើមផ្លូវនោះទេចានេះមិនមែនជាលើកទី 1 ទេដែលលោកហ៊ុនសែនបង្ហាញពីការសោកស្ដាយដែលមិនបានសម្លាប់បាតុករបស់គណៈបកសង្គ្រោះជាតិកាលពីឆ្នាំ 2013និងឆ្នាំ 2014នោះ លោកហ៊ុនសែនបានចោទប្រកាន់បាតុករគណៈបកសង្គ្រោះជាតិទាំងនោះថាមានបំណងចង់ផ្ដួលរំលំរបបលោកជាដើមអ្នកច្បាប់អន្តរជាតិមិនភ្ញាក់ផ្អើលទៅនឹងភាសាហិង្សារបស់លោកហ៊ុនសែននេះទេចាំមេធាវីអន្តរជាតិជនជាតិអង់គ្លេសដែលបានដាក់បណ្ដឹងប្តឹងលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិជំនួសឲ្យជនរងគ្រោះខ្មែរគឺលោក Richard Roger ចាត់ទុកសម្ដីរបស់លោកហ៊ុនសែនបែបនេះគឺបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាការសម្លាប់បាញ់បាតុករកាលពីដើមឆ្នាំ 2014 នេះគឺធ្វើ 2014 នោះចាគឺធ្វើឡើងក្រោមការបញ្ជារបស់លោកជាពិសេសការបាញ់សម្លាប់មនុស្សដោយកងកម្លាំងប្រដាប់អាវុធនៃកងឆាត់យួង 911 ដែលដឹកនាំដោយលោកចាប់ភក្តីចាលោក Richard Roger បន្ថែមថាការគំរាមឬចេតនាសម្លាប់មនុស្សដោយគ្មានហេតុផលផ្លូវច្បាប់បែបនេះគឺជាធាតុផ្សំនៃបទល្មើសមួយស្រេចរួចស្រេចទៅហើយ threatening to kill someone ការដែលលោកហ៊ុនសែនថ្លែងជាសាធារណៈអំពីការចង់សម្លាប់មនុស្សបែបនេះគឺរឹតតែបញ្ជាក់យ៉ាងច្បាស់អំពីចេតនាឧក្រិដ្ឋដែលជាបទឧក្រិដ្ឋប្រមទ័នមួយនេះគឺជាការអាម៉ាស់មួយដែលលោកហ៊ុនសែននៅក្នុងនាមជាមេដឹកនាំមិនស្ដាប់មតិពលរដ្ឋខ្លួនឯងតែបែរជាជ្រើសរើសយកវិធីគំរាមសម្លាប់មនុស្សដែលប្រឆាំងខ្លួនបែបនេះទៅវិញនេះក៏សបញ្ជាក់ឲ្យឃើញច្បាស់ថាកម្ពុជាសព្វថ្ងៃគ្មានទេប្រជាធិបតេយ្យនោះ
Human Rights Watch រកឃើញថាលោកហ៊ុនសែនបានប្រព្រឹត្តបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិចាប់តាំងពីលោកបានកាន់តួនាទីជាមេបញ្ជាការកងទ័ពខ្មែរក្រហមក្នុងអំឡុងទសវត្ស70ចំពោះការប្រព្រឹត្តប្រឆាំងជនជាតិចាមលុះក្នុងទសវត្សទី90លោកបានពាក់ព័ន្ធទៅនឹងការសម្លាប់ក្រៅច្បាប់ក្នុងរដ្ឋប្រហារការគប់ក្របបែកលើវងបាតុករចាប់តាំងពីឆ្នាំ1991មកលោកបានប្រើតួនាទីជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសពោពេញទៅដោយការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងររួមមានការកាប់សម្លាប់ក្រៅច្បាប់ទារុណកម្មការចាប់ឃុំខ្លួនត្រួតត្រារារាំងសេរីភាពសមាគមការជួបប្រជុំនិងការបង្កើតបណ្ដាញស៊ើបការរាយការណ៍នៅពេញប្រទេសក្នុងបំណងបំផិតបំភ័យបំភាន់មតិសាធារណៈចក្រសួងការងារបង្គាប់ឲ្យថ្នាក់ដឹកនាំសហជីពដែលកំពុងជាប់បណ្ដឹងនៅតុលាការដាក់របាយការណ៍សំណុំរឿងក្តីរៀងខ្លួនទៅក្រសួងការងារឲ្យបានមុនថ្ងៃទី10ខែធ្នូដើម្បីពន្លឿននីតិវិធីនិងបញ្ចប់សំណុំរឿងឲ្យបានឆាប់រហ័សប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណឲ្យដឹងថាកន្លងមកក្រសួងការងារបានព្រៀងលិខិតមួយឲ្យសហជីពរួចម្ដងហើយប៉ុន្តែអត្ថន័យនៅក្នុងលិខិតនោះមានពាក្យខ្លះដែលក្រុមសហជីពមិនអាចទទួលយកបាន
អ្នកស្រីបន្តថាសហជីពអ្នកស្រីបានយករបាយការណ៍សំណុំរឿងក្តីដាក់ទៅក្រសួងកាងាររួចហើយចាត់ទុបីជាបណ្ដឹងទាំងនោះធ្វើឡើងមិនត្រឹមត្រូវនឹងជាបណ្ដឹងដែលអាចឲ្យមានមនុស្សនៅពីក្រោយបញ្ជាក៏ដោយពួកយើងធ្វើការងារមិនមានប្រាក់ឈ្នួលមិនមានអីទេហើយតាមពិតយើងគួរតែត្រូវបានទទួលបានការលើកទឹកចិត្តពីសំណាក់រដ្ឋាភិបាលក៏ដូចជាសង្គមទៅវិញមិនគួរណាត្រូវបានគេស្ដឹងពួកយើងទៅតុលាការដោយមិនត្រឹមត្រូវហើយមានការគ្រប់គ្រងជំនាញពីអ្នកផ្សេងៗទៀតឬជាដើមនោះទេសង្គមថានៅពេលដែលយើងបានជួយមិនដឹងទៅគាត់ទាំងប៉ុន្មានហ្នឹងយើងនឹងធ្វើការដោះស្រាយឬក៏បញ្ចប់នៅក្នុងករណីដែលបានស្ដឹងខ្ញុំទាំងកន្លងមកហ្នឹងជាក្រសួងការងារអះអាងនៅក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី29ខែវិច្ឆិកាថាគូលបំណងចង់ពន្លឿននិងបញ្ចប់សំណុំរឿងលើសមាជិកឬប្រធានសហជីពកំពុងជាប់បណ្ដឹងឲ្យបានឆាប់ស្របតាមបញ្ញត្តិជាធរមានចាសសេចក្តីជូនដំណឹងធ្វើឡើងមួយថ្ងៃក្រោយដែលមាននាយករដ្ឋមន្ត្រីក្រុងភ្នំពេញគឺលោកហ៊ុនសែនបញ្ជាឲ្យក្រសួងការងារនិងក្រសួងយុតិធម៌សហការគ្នាបញ្ចប់ក្តីក្តាមករណីសហជីពនៅតុលាការនៅពេលដែលគេបិទបញ្ចប់នៃការស៊ើបអង្កេតតុលាការគេនឹងធ្វើការសន្និដ្ឋានឬមួយគេចាត់ការយកទៅជំរះបើយកទៅជំរះក៏ជំរះអាឡាឬមួយគេទម្លាក់ចោលគេមិនចាត់ការតែម្ដងដល់កល់ទុកមិនចាត់ការដូច្នេះបើដល់កល់ទុកវាមិនចាត់ការវាជាប់កុំឲ្យវាដូចស្ថានភាពដូចសពថ្ងៃនេះមេសាជីវកម្មខ្លះកំពុងតែធ្វើការទៅនៅក្រោមឥទ្ធិពលនៃពាក្យបណ្ឌិតនេះវាជារឿងមិនល្អទេមិនល្អទេចាសសហជីពនិងសង្គមស៊ីវិលដែលកំពុងតែជាប់ក្តីនៅតុលាការភាគច្រើនគឺជាក្រុមមេដឹកនាំអង្គការវិជាជីវៈនិងឯករាជ្យដែលហ៊ានរិះគន់របបក្រុងភ្នំពេញនិងធ្លាប់ចេញមុខដឹកនាំកម្មករធ្វើបាតុកម្មទាមទារដំឡើងប្រាក់ឈ្នួលមេដឹកនាំសហជីពទាំងនោះមានដូចជាប្រធានសហភាពការងារកម្ពុជាលោកអាធុនប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌអតីតសហជីពសេរីកម្មករលោកជាមនីនិងប្រធានសហភាពសហជីពកម្ពុជាលោករងជុនជាដើមចាអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរបានទេដោយសារតែលោកមិនលើកទូរស័ព្ទនាយកប្រតិបត្តិវិជ្ជាមណ្ឌលសម្ព័ន្ធភាពការងារកម្ពុជានិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនតូឡាស្វាគមន៍ចំណាត់ការនេះប៉ុន្តែលោកយល់ឃើញថាសេរីភាពរបស់អ្នកទាំងនោះនៅតែមិនទាន់អាចប្រកបវិជាជីវៈបានល្អទេព្រោះលំហប្រជាធិបតេយ្យនៅតែតូចចង្អៀតលោកមឿនតូឡានិងរងឈុនបញ្ជាក់ថាវិធានការរបស់លោករងរបស់លោកហ៊ុនសែននេះគ្រាន់តែជាការដោះស្រាយភាពតានតឹងដើម្បីកុំឲ្យមានការរិះគន់ធ្ងន់ធ្ងរនិងទទួលរងទណ្ឌកម្មសេដ្ឋកិច្ចតែប៉ុណ្ណោះប៉ុន្តែករណីនេះនឹងមិនអាចបញ្ជាសម្ពាធអន្តរជាតិបានទេព្រោះអ្វីដែលសហគមន៍អន្តរជាតិចង់បានគឺលទ្ធិប្រជាធិបតេយ្យសេរីភាពពេញលេញពិតប្រាកដសម្រាប់ពលរដ្ឋកម្ពុជាទាំងមូលចលនានាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតលោកសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបង្កើតក្រុមការងារថ្មីមួយដើម្បីចូលរួមដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារអ្នកនាំពាក្យក្រសួងយុតិធធម៌និងជាសមាជិកក្រុមការងារថ្មីនេះគឺលោកចិនម៉ាលីនថ្លែងថាក្រុមការងារថ្មីនេះមានតួនាទីរៀបចំខ្លឹមសារនៃកិច្ចប្រជុំដើម្បីជំរុញពលឿននីតិវិធីជំនុំជម្រះក្តីនិងចេញសាលក្រមឬសាលដីកាស្ថាពរអញ្ចឹងក្រោយពីក្រុមការងារធ្វើការសិក្សាស្រាវជ្រាវទៅលើខ្លឹមសារនិងអាចមានការជាសំណើលើជំនការជាក់ស្ដែងមួយចំនួននិងដាក់ជូនកិច្ចប្រជុំអន្តរជាតិធំដែលដឹកនាំដោយសម្ដេចក្លាហុនធ្វើការពិនិត្យពិភាក្សានៅសម្ដេចបាទហើយចេញពីនឹងទៅអាចមានជាវិធានការជាក់ស្ដែងណាមួយដើម្បីដោះស្រាយបញ្ហានេះបាទតាមដោយសារក្រុមការងារទៅបង្កើតអញ្ចឹងអាចចាប់ដើមក្នុងពេលឆាប់ៗហ្នឹងហើយតែជាអាចដើមសប្ដាហ៍ក្រោយហ្នឹងអាចនឹងមានការកោះប្រជុំរបស់ពេលនេះមិនព័ន្ធនឹងកំណត់ការបច្ចុប្បន្នការប្រជុំនៅឡើយទេបាទចក្រសួងមហាផ្ទៃបញ្ជាក់ថាក្រុមការងារនេះមានរដ្ឋលេខាធិការក្រសួងមហាផ្ទៃគឺលោកសកសិដ្ឋាជាប្រធានក្នុងនោះក៏មានមន្ត្រីជាន់ខ្ពស់ពីក្រសួងយុតិធម៌អគ្គស្នងការនគរបាលជាតិលោកណេតសាវឿននិងអគ្គនាយកពន្ធនាគារលោកច័ន្ទកំសែងជាសមាជិកប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតធ្លាប់មានប្រសាសន៍ថាលោកគាំទ្រដំណើរការឲ្យមានដំណោះស្រាយនេះនិងថាត្រូវធ្វើឡើងឲ្យបានឆាប់រហ័សដើម្បីឆ្លើយតបឲ្យទាន់ពេលវេលាទៅនឹងបញ្ហាដែលកំពុងតែកើតមានឡើងជារឿងមួយដែលគួរឲ្យព្រួយបារម្ភកាន់តែកំណើនកាន់តែខ្លាំងហើយជាភាពទាំងវាកាន់តែជាទៀតទៅអាហ្នឹងអាភាពប៉ះពាល់ទៅដល់សុខភាពអ្នកជាប់គុំហ្នឹងវាកាន់តែធ្ងន់ធ្ងរទៅមួយទៀតទាក់ទងនឹងរបបអាហារហូបចុកអនាម័យហើយនឹងអ្វីផ្សេងទៀតរួមទាំងកម្លាំងសមត្ថកិច្ចពលរាជាដើម្បីរក្សាការពារសុខភាពហ្នឹងក៏ជួបផលលំបាកកាន់តែធ្ងន់ដែរហ្នឹងតែយើងត្រូវតែស្វែងរកមធ្យោបាយឲ្យបានទាន់ពេលវេលា
ចលនសខេបញ្ជាក់ថាស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារបានកើតឡើងស្ទើរគ្រប់ពន្ធនាគារនៅទូទាំងប្រទេសហើយគិតត្រឹមចុងខែកញ្ញាឆ្នាំ2018ជនជាប់ឃុំសរុបមានជាង 30,000 នាក់ក្នុងនោះអ្នកជាប់ឃុំដែលស្ថិតក្នុងនីតិវិធីតុលាការមានជាង 20,000 នាក់គឺស្មើនឹង 72% អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith បានស្នើឲ្យរបបលហ៊ុនសែនដោះលែងអ្នកជាប់ឃុំដែលពុំមានភ័ស្តុតាងរឹងមាំនិងស្នើឲ្យតុលាការកម្ពុជាពិចារណាឲ្យបានច្បាស់លាស់ដោយឈរលើគោលការណ៍ច្បាប់មុននឹងសម្រេចឃុំខ្លួនបណ្ដោះអាសន្នទៅលើជនណាម្នាក់ចលនានេះជាទីមេត្រីក្រុមហ៊ុននាំអង្គចេញរបស់កម្ពុជាដែលអះអាងថាជាតំណាងឲ្យកសិករជាង 20,000 នាក់បានដាក់លិខិតតវ៉ាទៅសហគមន៍អឺរ៉ុបស្ដីពីគម្រោងដាក់គំនាបពន្ធដារលើការនាំចេញអង្ករនាយកប្រតិបត្តិក្រុមហ៊ុន Signatures of Asia លោកច័ន្ទសុខៀងត្រូវបានកាសែតនៅក្នុងស្រុកចុះផ្សាយនៅថ្ងៃទី29ខែវិច្ឆិកាថាលោកបានដាក់លិខិតតវ៉ារួចហើយទៅកាន់ស្ថានទូតសហគមន៍អឺរ៉ុបនៅកម្ពុជានិងសហគមន៍អឺរ៉ុបនៅទីក្រុង Brussels នៃប្រទេស Belgium ដើម្បីឲ្យសហគមន៍អឺរ៉ុបពិចារណាឡើងវិញលើគម្រោងដាក់គំនាបពន្ធដារលើការនាំអង្ករចេញពីកម្ពុជានេះកាលពីពេលថ្មីៗនេះក្រុមហ៊ុននាំអង្គរចេញដល់ល្បីឈ្មោះមួយគឺក្រុមហ៊ុន Emru Rice ក៏បានដាក់លិខិតផ្លូវការមួយដែរទៅសហគមន៍អឺរ៉ុបដើម្បីតវ៉ាពិនិត្យឡើងវិញលើការយកពន្ធដារការនាំអង្គរចេញទៅលក់នៅសហគមន៍អឺរ៉ុបចាស់លោកច័ន្ទសុខៀងបានបញ្ជាក់ថាមូលហេតុតវ៉ានេះដោយសារតែក្រសួងពាណិជ្ជកម្មរបស់សហគមន៍អឺរ៉ុបចាប់ផ្ដើមសើរើឡើងវិញលើអង្គរកម្ពុជាតាមបណ្ដឹងរបស់ប្រទេសអ៊ីតាលីដែលបានរកឃើញថាអង្គរកម្ពុជាមានសក្តានុពលបានធ្វើឲ្យប៉ះពាល់ដល់កសិករនៅក្នុងប្រទេសអ៊ីតាលីលោកបន្តថាអង្គរអ៊ីតាលីជាប្រភេទអង្គរសហើយអង្គររបស់កម្ពុជាដែលនាំចេញទៅអឺរ៉ុបនោះគឺជាប្រភេទអង្គរក្រអូបដែលអ៊ីតាលីដាំដុះពុំបានក្តីបារម្ភរបស់ក្រុមហ៊ុននាំអង្គរចេញទាំងនេះគឺស្របពេលដែលសហភាពអឺរ៉ុបកំពុងតែអនុវត្តនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធឬ EBA ពីកម្ពុជាក្នុងនោះរួមមានការនាំចេញអង្គរនេះផងដែរបញ្ហានៅគ្រោះពន្ធ EBA នេះក៏ដោយសារតែបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាចាក់ក្នុងរយៈពេល10ខែនៅក្នុងឆ្នាំ2018កម្ពុជាបាននាំអង្គរចំនួន 430,000 តោនទៅក្នុងនោះប្រភេទអង្គរក្រអូបមានជិត 80% ហើយសហគមន៍អឺរ៉ុបទិញអង្គររបស់កម្ពុជាជិត 50% ចាក់ជាបន្តទៅទៀតនេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងប្រធានសហព័ន្ធសហគមន៍កសិករកម្ពុជាចាលោកថេងសាវឿនអំពីរឿងនេះបន្ថែមទៀតចាសសូមជម្រាបសួរលោកថេងសាវឿនចាបាទសូមជម្រាបសួរអ្នកស្រីសុជីវីនិងសូមជម្រាបសួរដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីទូទាត់របស់វិទ្យុអាស៊ីសេរីទាំងក្នុងក្រៅប្រទេសផងដែរបាទចាលោកថេងសាវឿនសូមលោកជួយបញ្ជាក់បន្ថែមតើហេតុអ្វីបានជានាំឲ្យមានការដាក់គំនាបការនាំការទាយកពុនពីការនាំអង្គរពីកម្ពុជាទៅសហភាពអឺរ៉ុបហ្នឹងចាជាការបិទហើយនៅប្រហែលជាប្រិយមិត្តក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដឹងហើយថាក្នុងរយៈពេលប្រហែលខែមុននេះគឺមានការចុះវាតម្លៃរបស់ក្រមការស្វែងរកការបិទរបស់សហភាពអឺរ៉ុបរួមជាមួយនឹងសេចក្តីសម្រេចរបស់សមាជិកសភារបស់សហភាពអឺរ៉ុបនៅទីក្រុងព្រុយសែលប្រទេសដូចពីវិធានការក្នុងការរឹតបន្តឹងឬក៏ជួយអាចនឹងជួយទៅលើគោលការណ៍អនុគ្រោះពន្ធអ្វីៗគ្រប់យ៉ាងលើកលែងតែអាវុធហើយក្នុងនោះប្រទេសកម្ពុជាយើងក៏ជាប្រទេសមួយដែលមានសក្តានុពលនឹងត្រូវបានទទួលបានការលើកលែងពន្ធ EBA ហ្នឹងគឺដូចជាប្រទេសភូមាបងប្អូននៃប្រទេសកម្ពុជាផងដែរតែដោយសារតែការស្វែងរកការបិទនោះក្រោយមកសហភាពអឺរ៉ុបបានចេញនៅដំណោះស្រាយមួយគឺស្នើឲ្យរដ្ឋាភិបាលនៅប្រទេសកម្ពុជាធ្វើការស្ដារឡើងវិញនៅប្រព័ន្ធលទ្ធិវិចិត្រតៃក៏ដូចជាការគោរពសិទ្ធិមនុស្សអញ្ចឹងបានជាពេលបច្ចុប្បន្ននេះយើងឃើញថាប្រព័ន្ធនៃការអនុគ្រោះពន្ធនៅក្នុងប្រទេសកម្ពុជាដែលធ្លាប់ទទួលបានពិសេសផ្ដោតសំខាន់ទៅលើវិស័យកាត់ដេររួមជាមួយនឹងវិស័យកសិកម្មធំពីព្រោះថានៅក្នុងប្រទេសកម្ពុជាយើងការនាំចេញអង្កររួមជាមួយនឹងវិស័យកសិកម្មទៅកាន់ទីផ្សារអឺរ៉ុបមានប្រមាណ 40% នៃទិន្នផលសរុបនៃការនាំចេញហើយយើងដឹងហើយថាការទីផ្សារនៅសហភាពអឺរ៉ុបមានសារៈសំខាន់ណាស់សម្រាប់កសិករក្នុងប្រទេសកម្ពុជាប្រសិនបើបញ្ហាប្រឈមនៅពេលថ្ងៃមុខប្រសិនបើ EBA ធ្វើការរឹតបន្តឹងឬក៏យកពន្ធទៅលើការនាំអង្ករត្រូវអង្ករឬផលិតផលកសិកម្មពេញថ្ងៃមុខហ្នឹងយើងមើលឃើញថាបញ្ហាទីផ្សារក្នុងការលក់ផលិតផលកសិកម្មពិសេសវិស័យស្រូវអង្ករក្នុងប្រទេសកម្ពុជាហ្នឹងគឺអាចនឹងប៉ះពាល់ខ្លាំងខណៈដែលប៉ះពាល់ខ្លាំងនៅពេលដែលបច្ចុប្បន្ននេះយើងមិនទាន់បានទទួលបានការ
រដ្ឋបាលនឹងបើកចំហនៃការនាំចូលដោយគោលនយោបាយ EVA នៅឡើយប៉ុន្តែបញ្ហាទីផ្សារសម្រាប់កសិករក្នុងការលក់ផលិតផលកសិកម្មហ្នឹងនៅមានទីផ្សារទាបហើយគាត់មិនអាចលក់ផលិតផលគាត់នឹងឆ្លើយតបទៅនឹងឬក៏បានផលចំណេញទៅលើទុនដែលគាត់បានចំណាយទី2នៅពេលដែលបញ្ហាវិស័យកសិកម្មនឹងមិនមានរូបបានក្នុងតម្លៃថោកហើយការបញ្ជាទិញនៅក្នុងសហភាពអឺរ៉ុបនឹងកាន់តែរឹតបន្តឹងខ្លាំងច្បាស់ណាស់ហើយប្រជាកសិករក្នុងប្រទេសកម្ពុជាដែលពួកគាត់បានកម្ចីបុលពីស្ថាប័នធនាគារឬមីក្រូហិរញ្ញវត្ថុហ្នឹងគាត់នឹងមិនមានលទ្ធភាពក្នុងការធ្វើការសងត្រឡប់ទៅនឹងប្រាក់ដែលគាត់បានចិញ្ចឹមបុលក្នុងការបង្កប់មុខរបរវិស័យកសិកម្មអញ្ចឹងលទ្ធភាពទាំងអស់នេះក៏វាលទ្ធភាពតិចតួចបំផុតក្នុងការចិញ្ចឹមក្នុងការសងអញ្ចឹងវាអាចធ្វើឲ្យស្ថាប័នវិស័យប្រព័ន្ធហិរញ្ញវត្ថុរបស់វិស័យឯកជនហ្នឹងក៏អាចនឹងមានបញ្ហាដែរហើយជាក់ស្ដែងណាស់កាលពីពេលថ្មីៗនេះតំណាងធនាគារក្នុងស្រុកក៏ដូចជាតំណាងសមាគមធនាគារក្នុងស្រុកក៏បានលើកឡើងអំពីការព្រួយបារម្ភទៅលើស្ថិរភាពវិស័យហិរញ្ញវត្ថុនិងធនាគារនៅក្នុងប្រទេសកម្ពុជាព្រោះថាកសិករភាគច្រើននៅក្នុងតំបន់ជនបទក្នុងប្រទេសកម្ពុជាគាត់បានប្រើប្រាស់ពលជាកម្ចីនៅមីក្រូលុយនៅក្នុងស្ថាប័នមីក្រូហិរញ្ញវត្ថុផងដែរហើយបញ្ហាទាំងអស់នេះដែលជាបញ្ហាមួយដែលពលតារំខ្លាំងសម្រាប់មុខរបរទីផ្សារកសិកម្មក្នុងប្រទេសកម្ពុជាដែលមានជាង80%នៃកសិករដែលគាត់អាស្រ័យផលលើវិស័យកសិកម្មហើយគាត់អាចធ្វើស្រែពួកគាត់ក្នុងការលក់ត្រូវលងកដើម្បីរកចំណូលទទួលទៀតក្នុងការស្ដារនិងកសាងសេដ្ឋកិច្ចជាតិផងដែរហើយយើងថាយើងពលបរមមែនទែនទៅលើផលប៉ះពាល់ហ្នឹងប៉ុន្តែសម្រាប់ខ្ញុំដល់ជាអនុសាសន៍ទៅដល់សហព័ន្ធស្រូវអង្គរថាបញ្ហាទាំងអស់នេះគួរតែដាក់លិខិតទៅកាន់ពីរដ្ឋាភិបាលប្រទេសកម្ពុជាវិញដើម្បីឲ្យរដ្ឋាភិបាលធ្វើការដោះស្រាយទៅលើសំណើឬក៏តម្រូវការចាំបាច់របស់សហភាពអឺរ៉ុបដែលបានដាក់ស្នើឲ្យរដ្ឋាភិបាលធ្វើការដោះស្រាយពីព័ត៌មានសំខាន់គឺនៅលើរដ្ឋាភិបាលផងដែរហើយប្រសិនបើរដ្ឋាភិបាលមិនគិតគូរទៅលើបញ្ហាទីផ្សារដែលយើងកំពុងតែមានស្ដាប់ទេយើងអត់ខ្វាយខ្វល់ទេយើងនឹងអាចប្រឈមទៅលើបញ្ហាពិសេសគឺកសិករគាត់អាចនឹងធ្លាក់ខ្លួនកាន់តែក្រីក្រទៅនៅពេលដែលផលិតផលកសិកម្មលក់បានថោកពួកគាត់មិនអាចសងលុយទៅលើស្ថាប័នមីក្រូហិរញ្ញវត្ថុហើយធនាគារទេច្បាស់ណាស់គាត់ឈប់ធ្វើស្រែធ្វើចម្ការហើយគាត់នឹងចំណាក់ស្រុកដើម្បីស្វែងរកថវិកាចិញ្ចឹមជីវិតក៏ដូចជាដោះបំណុលនៅមីក្រូហិរញ្ញវត្ថុដែលគាត់បានចម្ពាក់ហ្នឹងចឹងយើងគិតថាវាគឺជាបញ្ហាមួយដែលប្រឈមមែនទែនសម្រាប់ប្រទេសកម្ពុជាប៉ុន្តែទោះបីយ៉ាងណាប្រទេសកម្ពុជានៅមានឱកាសនៅឡើយសម្រាប់ការស្ដារនិងធ្វើការទប់ទល់ដើម្បីធ្វើយ៉ាងម៉េចកុំឲ្យសហភាពអឺរ៉ុបធ្វើការព្យួរគោលនយោបាយអនុគ្រោះពន្ធហើយមិនតែប៉ុណ្ណោះយើងបានទូពលមានខ្លះៗមិនបោះលាស់ថាក្រៅតែពីវិស័យស្រូវអង្ករដូចជាវិស័យស្ករឬវិស័យផ្សេងផ្សេងទៀតក៏នឹងត្រូវបានរងនឹងការយកពន្ធផងដែរពីសហភាពអឺរ៉ុបទៅថ្ងៃមុខអញ្ចឹងយើងព្រួយបារម្ភផងដែរសម្រាប់ក្រុមហ៊ុនឯកជនដែលធ្វើការវិនិយោគទៅលើវិស័យកសិឧស្សាហកម្មពិសេសវិស័យស្ករហ្នឹងក៏អាចនឹងប្រឈមទៅលើការខាតបង់ថវិកាច្រើនដែរហើយខ្ញុំគិតថាកម្ពុជាយើងគួរតែរដ្ឋាភិបាលគួរតែគិតអត្ថប្រយោជន៍បញ្ហាជាតិជាសំខាន់សម្រាប់ប្រជាជនកម្ពុជាហើយមិនសង្កត់ថាមិនបណ្ដោយឲ្យកម្ពុជាគួរជាប្រជាជនកម្ពុជារងបញ្ហាដោយសារតែវិបត្តិសេដ្ឋកិច្ចទៅថ្ងៃមុខដែលអាចនឹងកើតមាននៅពេលដែលសហភាពអឺរ៉ុបក្នុងការជួគោលការណ៍អនុគ្រោះពន្ធ EBA នេះផងដែរបាទចាសសូមអរគុណលោកសាវឿនចាសលោកបានលើកឡើងក្បោះក្បាយទៅហើយចាសហើយដោយសារតែពេលវេលាយើងខ្លីដែរចាសខ្ញុំសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាសសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតចាសបាទសូមជម្រាបលាបងចាសលោកនាងជាទីមេត្រីចាសលោកចូលនៅនេះទីមិត្តឫបាទទោះបីជាបច្ចេកវិទ្យាជឿនលឿនយ៉ាងណាក៏ដោយប៉ុន្តែរបរចិញ្ចឹមដង្កូវនាងដើម្បីបានសរសៃសូត្រយកមកត្បាញចេញជាហូលផាមួងនិងកន្សែងបង្កនៅតែមានវត្តមាននៅតំបន់ខ្លះនៅក្នុងប្រទេសកម្ពុជាចាស់សូមលោកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅប
របរចិញ្ចឹមដង្កូវនាងនេះភាគច្រើនគេស្គាល់ថាជារបរដែលមានតាំងពីបុរាណនិងមានដំណាក់កាលជាច្រើនទម្រាំបានសរសៃសូត្រយកមកប្រើប្រាស់សម្រាប់សិប្បកម្មតម្បាញសូត្រអ្នកចិញ្ចឹមដង្កូវនាងនៅរមណីយដ្ឋានចំការស្នែក្នុងឃុំកោះអុកញ៉ាតីលោកស្រីកុលរស្មីរៀបរាប់ពីវិធីថែដង្កូវនាងដើម្បីយកសូត្រនៅទីនេះវិញញាស់មកតើពុកវិញញាស់មកយើងហាន់ស្លឹកមើលយើងបេះមកយើងហាន់រួយវាប្រហែលវាចេះតោងស៊ីតមួយថ្ងៃធំតិចធំតិចយើងបេះស្លឹកមើលមកយើងរួយលើចេះចាប់ពីវាញាស់ដល់27ថ្ងៃចាប់ដើមលឿងអញ្ចឹងវាត្រូវលែងស៊ីស៊ីតែខ្លួននៅខៀវឯងតែវាលឿងត្រូវការខ្ជាក់សោតអញ្ចឹងយើងចាប់វាដាក់នៅទៅវាខ្ជាក់ខ្លួនឯង24ម៉ោងពេញហ្នឹងសម្បុកមួយតកៅមួយតែតកៅហ្នឹងយកធ្វើយើងត្រូវការស្ដារហ្នឹងវាថាអាចច្រើនមួយថ្ងៃយើងស្ដារ3ថ្ងៃត្រូវស្ដារម្ដងអាហ្នឹងយើងតម្រូវយើងមើលតកៅយើងស្ដារយើងចាប់តកៅហ្នឹងដាក់ចេះមួយទៀតហ្នឹងយកចេះចាស់លាងទឹកចេញដាក់ចេះថ្មីអញ្ចឹងយើងត្រូវការយកតកៅដាក់ប្រែទៅប្រែមកយកចេះចាស់យកទៅលាងដាក់ចេះថ្មីវិញហ្នឹងការពារខ្លាចវាឈឺអីអញ្ចឹងអត់ទេនិយាយទៅដាក់អញ្ចឹងវាត្រូវការខ្ជាក់គឺវាហុំហ្មងវាហោសបុកខ្លួនឯងអញ្ចឹងវាបន្ទាក់ខ្លួនឯងវាខ្ជាក់ទឹកមាត់មើលតែតំណងតំណងវាអញ្ចឹងវាត្រូវការខ្ជាក់អីអញ្ចឹង24ម៉ោងពេញស្អែកឡើងហ្នឹងគឺលឿងល្អហ្មងវាហុំខ្លួនឯងមួយថ្ងៃហ្នឹងគឺពេញក្នុងរយៈពេល24ម៉ោងដង្កូវនាងចាប់ផ្ដើមខ្ជាក់សូត្រដោយរុំព័ទ្ធជុំវិញខ្លួនដែលបង្កើតបានជាសម្បុកមួយដង្កូវមួយនៅលើសម្បុកមែកឈើសម្បុកដង្កូវនាងមួយអាចទាញយកសរសៃសូត្របានប្រវែងពី200ម៉ែត្រទៅ300ម៉ែត្រទៅតាមទំហំនៃសម្បុកតូចឬក៏ធំដង្កូវនាងដែលខ្ជាក់ទឹកមាត់ចេញជាសម្បុកសូត្របែបនេះពណ៌ធម្មជាតិរបស់វាស្រដៀងនឹងពណ៌ទឹកមាសសម្បុកមួយចំនួនត្រូវគេរក្សាទុកឲ្យបានល្អសម្រាប់បង្កាត់ពូជរីឯសម្បុកមួយចំនួនទៀតគេយកទៅហាលថ្ងៃនិងយកទៅស្ងោរដើម្បីហូតចេញជាសរសៃសូត្រសម្រាប់បំពេញតម្រូវការតម្បាញហូលផាមួងនៅទីនេះដើម្បីទាញបានមុខសរសៃសូត្រនៅក្នុងទឹកក្តៅនេះគេយកឈើមកជ្រុំមុខសម្បុកឲ្យទន់បន្ទាប់មកគេយកស្លឹកត្រប់ពុតលំញងមកផ្ដិតរកមុខសរសៃសូត្រនេះជាសកម្មភាពទាញយកសរសៃសូត្រពីសម្បុកដង្កូវនាងបីបានជាផាមួងមួយក្បិនគេត្រូវចំណាយសរសៃសូត្រដង្កូវនាងយ៉ាងតិចពី3ខាំកន្លះទៅកន្លះគីឡូក្រាមស្ត្រីម្នាក់ក្នុងចំណោមស្ត្រីតម្បាញហូលជាច្រើនអ្នកលោកស្រីធីឲ្យដឹងថាក្នុងមួយថ្ងៃគាត់អាចត្បាញហូលផាមួងបានកន្លះម៉ែត្រដើម្បីបានមួយក្បិនលោកស្រីត្រូវចំណាយពេលមួយសប្តាហ៍បាត្បាញមករបរនឹងអាចជួយកម្រិតខ្ញុំបានតិចតួចដែរវាមិនមែនថាបានទាំងដល់ទាំងអស់ទេណាបានតិចតួចគាត់មកគួសំយើងអាចចាំកូនបានណាលក់តម្លៃចេញជាទូទៅលក់នៅបើខ្ញុំចង់និយាយថាបោបរទេសណា200ដុល្លារតែបើខ្មែរ150ដុល្លាររណារ៉ាន់ជាម្ចាស់សិប្បកម្មតម្បាញសូត្រនៅរមណីយដ្ឋានចំការស្នែនៅក្នុងឃុំកោះអុកញ៉ាតីនេះលោកឲ្យដឹងថាពូជដង្កូវនាងដែលចិញ្ចឹមសម្រាប់ទាញយកសូត្រនៅសហគមន៍នេះយកមកពីស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យសម្រាប់ការងារត្បាញនៅទីនេះគាត់មានកីតម្បាញចំនួន17ដែលអាចត្បាញចេញជាកន្សែងហូលផាមួងធ្វើពីសរសៃសូត្រតែយកពីប្រភពដើមមកពីណាអញ្ចឹងប្រភពដើមគឺយើងអាចចិញ្ចឹមពីសត្វដង្កូវនាងអញ្ចឹងសត្វតកើនាងគឺបានមកពីណាអញ្ចឹងគឺមកពីអាស្លឹកមនពេលណាដែលយើងបេះស្លឹកមនប៉ុន្តែពូជយើងហ្នឹងចង់ដាច់ពូជអញ្ចឹងខ្ញុំយកពីភ្នំស្រុកមកវិញសត្វតកើនាងហ្នឹងអញ្ចឹងបានយកមកប្របាច់ពូជមកដល់ទៅសពថ្ងៃហ្នឹងរហូតដល់ខ្ញុំចង់ឈានទៅជាខាលយកសោតបានទៅជាសោតខ្មែរសម្រាប់ទៅតម្បាញនៅក្នុងសហគមន៍មូលហេតុដែលជំរុញឲ្យលោករិនណារ៉ាន់ចំណាយធនធានផ្ទាល់ខ្លួនបង្កើតបានជាកន្លែងកំសាន្តដែលរួមមានការចិញ្ចឹមដង្កូវនាងយកសូត្រមកត្បាញនេះពីព្រោះតែម្ចាស់សិប្បកម្មតម្បាញសូត្ររូបនេះចង់រក្សារបរដែលបន្សល់ទុកតាំងពីបុព្វបុរសខ្មែរដែលមានអាយុរាប់ពាន់ឆ្នាំមកហើយនោះដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយនិងភ្ញៀវបរទេស
ស្គាល់ពីរបៀបផលិតសូត្រខ្មែរនេះខ្ញុំសូជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonចូលនៅកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រទេស Washington សហរដ្ឋអាមេរិកនាងខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចា៎នាងខ្ញុំសូមអរគុណនិងសូមជម្រាបលា